Chà, chẳng bắt đầuពីកូនទាំងអស់គ្នាបានសិក្សាខ្លឹមសារមេរៀនជាមួយអ្នកគ្រូបានរួចរាល់ហើយយើងក៏ទាញបានបញ្ញត្តិដើម្បីគុណប្រភាគនិងប្រភាគគេគុណភាគយកនិងភាគយកហើយភាគបែងគុណនិងភាគបែងចាតោះអញ្ចឹងដើម្បីឲ្យជ្រាបមេរៀនកាន់តែច្បាស់អ្នកគ្រូក៏លើកយកពាក្យកន្លឹះមួយចំនួនមកបង្ហាញកូននៅក្នុងថ្ងៃនេះចាអញ្ចឹងសូមកូនទាំងអស់គ្នាមើលមកក្តារខៀនហើយយកចិត្តទុកដាក់អានពាក្យកន្លឹះជាមួយនឹងអ្នកគ្រូណាចាពាក្យកន្លឹះពាក្យទី1គុណមានថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាធ្វើឲ្យកើនចំនួនឧទាហរណ៍វិធីគុណប្រភាគនិងប្រភាគពាក្យទី2ចែកមានថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថារំលែកឧទាហរណ៍ម្ដាយចែកលុយពាក្យទី3សរសេរមានថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាគូសវាសឲ្យដិតជាអក្សរឧទាហរណ៍ធីរីសរសេរមេរៀនពាក្យទី4តួមានថ្នាក់ពាក្យជានាមមានន័យថារូបឧទាហរណ៍តួលេខ4ពាក្យទី5វិធីមានថ្នាក់ពាក្យជានាមមានន័យថារបៀបធ្វើឧទាហរណ៍ចូលធ្វើប្រមាណវិធីខាងក្រោមពាក្យកន្លឹះទី6គឺលំហាត់មានថ្នាក់ពាក្យជានាមមានន័យថាបញ្ហាត្រូវដោះស្រាយឧទាហរណ៍សមធ្វើលំហាត់គណិតចាតោះអញ្ចឹងបន្ទាប់ពីយើងបានសិក្សាមេរៀនរួចហើយដើម្បីឲ្យជ្រាបមេរៀនរបស់យើងកាន់តែច្បាស់អ្នកគ្រូក៏មានលំហាត់អនុវត្តមួយចំនួនយកមកឲ្យកូនធ្វើទាំងអស់គ្នាណាចាអញ្ចឹងលើកសភៅលំហាត់មកហើយចូលរួមធ្វើលំហាត់ជាមួយនឹងអ្នកគ្រូតោះលំហាត់របស់យើងគេឲ្យចូលបំពេញក្នុងប្រអប់ខាងក្រោមអញ្ចឹងលំហាត់កយើងមាន3នៅលើ7គុណឲ្យ6នៅលើ85អញ្ចឹងសញ្ញាស្មើចាយើងនេះកន្លែងប្រអប់នេះគឺយើងត្រូវបំពេញអញ្ចឹងកន្លែងនេះយើងត្រូវបំពេញលេខ3គុណឲ្យ6ហើយ7គុណឲ្យ81ចាអញ្ចឹងមិញតាមនិយមន័យរបស់យើងដើម្បីគុណចំនួនប្រភាគនិងប្រភាគគឺយើងត្រូវគុណភាគយកជាមួយភាគយកហើយគុណភាគបែងជាមួយនឹងភាគបែងអញ្ចឹងយើងចាប់ផ្ដើមគុណភាគយកមក3គុណឲ្យ6ស្មើនឹង18 7គុណឲ្យ81ស្មើនឹង567ចាលំហាត់ខ13នៅលើ35គុណឲ្យ14នៅលើ25អញ្ចឹងស្មើកន្លែងប្រអប់ដែលយើងត្រូវបំពេញនេះគឺយើងបំពេញលេខ13គុណឲ្យចំនួន14ហើយនៅលើដាក់របាប្រភាគមកកន្លែងនេះយើងត្រូវបំពេញចំនួន35គុណឲ្យ25ចាអញ្ចឹងចាប់ផ្ដើមគុណភាគយកជាមួយភាគយក13គុណឲ្យ14ស្មើនឹង182 35គុណឲ្យ25ស្មើនឹង875អញ្ចឹងចម្លើយរបស់យើងគឺ182នៅលើ875ចាលំហាត់ក101នៅលើ215គុណឲ្យ28នៅលើ51ចាអញ្ចឹងស្មើជាមួយនឹង101នៅលើ255ដដែលតែយើងត្រូវដាក់របាប្រភាគរួមអញ្ចឹងយើងលើកលេខរបស់យើងដាក់ដដែលមកគុណនឹង28ហើយភាគបែងរបស់យើងគឺគុណនឹង51ចាអញ្ចឹងយើងចាប់ផ្ដើមគុណភាគយក101គុណឲ្យ28ស្មើនឹង2828ភាគបែងវិញម្ដងគឺ215គុណឲ្យ51ស្មើនឹង11965ចាលំហាត់ខ101នៅលើ215ដដែលគុណឲ្យ28នៅលើ51ស្មើចាអញ្ចឹងយើងត្រូវបំពេញនៅប្រអប់ខាងនេះវិញម្ដងអញ្ចឹងប្រអប់ហ្នឹងយើងដាក់ប្រភាគរបស់យើងដដែលមក101នៅលើ215គ្រាន់តែយើងបដូរអីបដូរដាក់ជារបាប្រភាគរួមអញ្ចឹងគុណនឹង28ហើយភាគបែងរបស់យើងគឺគុណនឹងចំនួន51ដដែលចាអញ្ចឹងបន្ទាប់ពីបំពេញក្នុងប្រអប់បានហើយយើងធ្វើការគុណដោយគុណភាគយកជាមួយភាគយកភាគបែងគុណនឹងភ
ភាគបែងចាអញ្ចឹងកូនចាប់ផ្ដើមគុណមក101គុណឲ្យ28ស្មើនឹង2828 215គុណឲ្យ51ស្មើនឹង100សំទោស10965ចាអញ្ចឹងសរុបមកវិញដើម្បីគុណប្រភាគនិងប្រភាគគឺយើងត្រូវគុណភាគយកនិងភាគយកហើយភាគបែងយើងគុណនឹងភាគបែងចាអញ្ចឹងបន្ទាប់ពីយើងបានសិក្សាខ្លឹមសារមេរៀនរបស់យើងហើយនឹងលំហាត់អនុវត្តមួយចំនួនរួចហើយអ្នកគ្រូក៏មានកិច្ចការផ្ទះដាក់ជូនកូនទាំងអស់គ្នាផងដែរតោះអញ្ចឹងកិច្ចការផ្ទះ homework ចូលគណនាផលគុណប្រភាគនិងប្រភាគខាងក្រោម ក 1 នៅលើ 2 គុណឲ្យ 3 នៅលើ 2 ខ 2 នៅលើ 5 គុណឲ្យ 4 នៅលើ 7 ក 7 នៅលើ 10 គុណឲ្យ 4 នៅលើ 21 ខ 6 នៅលើ 8 គុណឲ្យ 7 នៅលើ 9 ង 3 នៅលើ 31 គុណឲ្យ 21 នៅលើ 101 ចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងប្រកាសជាធ្វើកិច្ចការផ្ទះបានត្រឹមត្រូវគ្រប់គ្នាចាអញ្ចឹងជាចុងក្រោយអ្នកគ្រូក៏មានពាក្យពេចន៍មួយចំនួនផ្ដាំផ្ញើទៅកូនទាំងអស់គ្នាផងដែរចាអញ្ចឹងសូមខិតខំប្រឹងប្រែងរៀនសូត្រទាំងអស់គ្នានិងរក្សាគម្លាតដោយសារតែឥឡូវហ្នឹងយើងកំពុងតែមានជំងឺ COVID-19 រីករាលដាលទៀតហើយអញ្ចឹងរក្សាគម្លាតនិងថែរក្សាអនាម័យទាំងអស់គ្នាចាសូមអរគុណ